ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាច្បាស់ហើយតាមពិតអញ្ចឹងសោះតើប្រុសប្រុសមិនអាចចូលក្បែរស្រីស្អាតរ៉េតស៊ូសាណាបានចាដោយសារតែទេពកោសលសិល្បៈរួមជាមួយនឹងរូបសម្រស់ស្រស់សោភាថែមទៀតនោះបានធ្វើឲ្យតារាចម្រៀងវ័យក្មេងរ៉េតស៊ូសាណា កាន់តែមានសន្ទុះការងារហក់ឡើងមិនចាញ់តារារៀមច្បងប៉ុន្មានឡើយអ្វីដែលពិសេសប្រជាប្រិយភាពកាន់តែខ្ពស់មុនស្នែរបស់តារាវ័យ21ឆ្នាំរូបនេះបានធ្វើឲ្យមហាជនជាច្រើនគិតថាមិនខ្វះទេដែលមានបរិបរោះជាច្រើនគួរចិត្តចង់នៅក្បែររយៈពេលតែប៉ុន្មានឆ្នាំសោះរ៉េតស៊ូសាណា បានទទួលជោគជ័យជាខ្លាំងនៅក្នុងអាជីពមួយនេះដែលនាងក្តោបបានតំណែងជាច្រើនដែលមានទាំងការច្រៀងសម្ដែងជាពិសេសនាងក្តោបបានតំណែងជាអ្នកតំណាងឲ្យផលិតផលធំធំជាច្រើនដោយទទួលបានតម្លៃខ្លួនខ្ពស់គួរសមមិនតែប៉ុណ្ណោះថ្មីៗនេះនាងថែមទាំងលេចមុខរួមគ្នាជាមួយក្រុមគ្រួសារនៅក្នុង Spot ពាណិជ្ជកម្មផ្សព្វផ្សាយផលិតផលមួយទៀតផងដោយសារប្រជាប្រិយភាពហក់ខ្លាំងបែបនេះបានធ្វើឲ្យរ៉េតស៊ូសាណាអាចកើប្រាក់ចំណូលបានយ៉ាងងាយស្រួលតួយ៉ាងមួយរយៈមុននាងក៏បានបង្ហាញពីផ្ទះដែលមានតម្លៃរាប់សែនដុល្លារនិងបើកមុខរបរដោយខ្លួនឯងដោយប្រើលុយកម្លាំងញើសឈាមខ្លួនឯងផ្ទាល់ទៀតផង ជាមួយនឹងសម្រាប់ផលផងរបស់តារាចម្រៀងវ័យក្មេងរូបនេះក៏បានឆក់យកបេះដូងបរិបរិយមួយចំនួនដែលមានទាំងវ័យក្មេងនិងវ័យកណ្ដាលប្រជែងគ្នាចង់បានបេះដូងរបស់នាងតែគួរឲ្យស្ដាយមិនមែនជារឿងងាយស្រួលឡើយព្រោះចាប់តាំងពីពេលប្រឡូកសិល្បៈដំបងរហូតមកដល់ពេលនេះមហាជនសង្កេតឃើញថា ស្រីស្អាតរូបនេះហាក់មិនទាន់ខ្វល់ខ្វាយពីរឿងស្នេហាណឡើយទេដោយយកពេលវេលារៀនសូត្រពង្រឹងសមត្ថភាពលើអាជីពសិល្បៈមុខរបរជាពិសេសនាងតែងផ្ដល់ពេលវេលាជាច្រើននៅជាមួយក្រុមគ្រួសារចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា